អត់ដឹងនៅណាកូនតែដឹងទៅលេខចឹងមិនក៏ដឹងនិស្សិតគេប្រាប់ប្រាប់ទៅវិញអូប្រគុណម្ចាស់ខាងលើខាងលើលើប្រការស្គាល់ទៅលោកម្ចាស់មានបងប្អូនមកបងប្អូនអត់ទេអូអត់ដល់ទេឃើញថតបងប្អូនឡើយអូមានមកទេឃើញមកទេថតនឹងនិយាយគ្នាបងហើយទៅទៅកណាអត់បាត់មក